ជំរាបសួរទាំងអស់គ្នាខ្ញុំឈ្មោះ Ryan Peterson និងខ្ញុំធ្វើការនៅផ្នែក Consul នៅស្ថានទូតអាមេរិកនៅទីក្រុងភ្នំពេញខ្ញុំគ្រប់គ្រងផ្នែកសម្រាប់ Visa អន្តរប្រវេសន៍និងថ្ងៃនេះពួកខ្ញុំនឹងនិយាយបន្តិចអំពីដំណើរការសម្រាប់ Visa ជោគជ័យ We're going to talk a bit about the Diversity Visa program today. Thank you all for joining us. The Diversity Visa program entry period will begin tonight at midnight Cambodia time, and it lasts until November 7th, 2023. អញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលរួមទស្សនាការ live បន្តផ្ទាល់នៅក្នុងថ្ងៃនេះយើងនឹងនិយាយអំពីកម្មវិធី DV សម្រាប់ឆ្នាំ 2025 ដែលការដាក់ពាក្យចូលរួមក្នុងកម្មវិធី DV 2025 នេះនឹងចាប់ផ្ដើមនៅយប់នេះម៉ោង 12 យប់ម៉ោងនៅកម្ពុជារហូតដល់ថ្ងៃទី 7 ខែវិច្ឆិកាឆ្នាំ 2023 Even though it lasts until November 7th, we ask you to please hurry to submit your entries as early as possible. ទោះបីជាការដាក់ពាក្យនេះមានរយៈពេល1ខែពេញក៏ដោយតែយើងលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាដាក់ពាក្យឲ្យបានរួសរាន់ Please do not wait until the last week of the registration period because there can be heavy demand which can result in website delays. ហើយសូមកុំធ្វើការរងចាំរហូតដល់សប្តាហ៍ចុងក្រោយនៃរយៈពេលនៃការបើកឲ្យដាក់ពាក្យនេះពីព្រោះការដាក់ពាក្យនេះប្រសិនបើមានការដាក់ពាក្យច្រើននឹងធ្វើឲ្យមានការរអាក់រអួលនៅលើ website របស់យើង First off, everyone can register for the DV 2025 program for free. អ្នកទាំងអស់គ្នាអាចធ្វើការដាក់ពាក្យចូលរួមកម្មវិធី DV ឆ្នាំ 2025 នេះដោយឥតគិតថ្លៃ Only one person can submit just one entry. សម្រាប់បុគ្គលម្នាក់គឺអាចធ្វើការដាក់ពាក្យកម្មវិធី DV 2025 នេះបានតែម្ដងតែប៉ុណ្ណោះ Before you enter the DV 2025, please make sure you meet the following qualifications and requirements. មុនពេលអ្នកដាក់ពាក្យចូលរួមក្នុងកម្មវិធី DV 2025 នេះអ្នកត្រូវប្រាកដថាអ្នកមានលក្ខណៈសម្បត្តិគ្រប់គ្រាន់និងសមស្របដូចជា You must have at least a high school education or equivalent or qualifying work experience. យ៉ាងតិចអ្នកត្រូវមានសញ្ញាបត្រទី 12 ឬក៏សញ្ញាបត្រថ្នាក់មធ្យមសិក្សាឬក៏សញ្ញាបត្រផ្សេងទៀតដែលមានតម្លៃស្មើឬក៏អ្នកមានបទពិសោធន៍ការងារដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ Also, you must use a photo that has been taken within the last 6 months and meets all of our photo requirements. អ្នកត្រូវប្រើប្រាស់រូបថតដែលថតក្នុងរយៈពេល 6 ខែចុងក្រោយហើយរូបថតនោះត្រូវសមស្របទៅតាមលក្ខខណ្ឌរបស់យើងគឺមានដូចជាទំហំ 5x5 សង់ទីម៉ែត្រផ្ទាំងខាងក្រោយពណ៌សក៏ដូចជាមានគុណភាពច្បាស់ផងដែរ Finally, you must enter correct and complete information in your entry. Remember to list your spouse and all unmarried children under the age of 21 in your application, even if they will not be traveling or immigrating with you. អ្នកត្រូវប្រកាសថាអ្នកដាក់ព័ត៌មានត្រឹមត្រូវនិងគ្រប់គ្រាន់នៅក្នុងការដាក់ពាក្យឆ្នោតកម្មវិធី DV នេះហើយត្រូវចងចាំថាអ្នកត្រូវដាក់ព័ត៌មានស្វាមីឬភរិយានិងកូនទាំងអស់របស់អ្នកដែលមានអាយុក្រោម21ឆ្នាំនិងនៅលាវហើយក្នុងការដាក់ពាក្យនេះអ្នកត្រូវដាក់ពួកគាត់ទាំងអស់ក្នុងទោះបីជាពួកគាត់មិនបានធ្វើដំណើរឬក៏ធ្វើអន្តរប្រវេសន៍ជាមួយអ្នកក៏ដោយ Again, there is no fee to enter the DV 2025 program, and the only way to submit your entry is through the online entry form at dvprogram.state.gov. សូមបញ្ជាក់សារជាថ្មីម្ដងទៀតការដាក់ពាក្យចូលរួមកម្មវិធី DV ឆ្នាំ 2025 នេះគឺពុំមានគិតថ្លៃសេវាអ្វីឡើយហើយការដាក់ពាក្យនេះទៀតសោតគឺយើងមានមធ្យោបាយតែមួយគត់គឺលោកអ្នកអាចដាក់ពាក្យបានតាមរយៈគេហទំព័រដែលបានដាក់នៅខាងក្រោមនេះ Also, don't forget to save your DV 2025 confirmation number. In May of 2024, you will use this number to see if you were selected. ម្យ៉ាងវិញទៀតសូមកុំភ្លេចធ្វើការរក្សាទុកនៅលេខកូដបញ្ជាក់ពិសេសបន្ទាប់ពីធ្វើការដាក់ពាក្យបានជោគជ័យពីព្រោះអ្នកនឹងត្រូវប្រើប្រាស់លេខកូដបញ្ជាក់ពិសេសនេះនៅក្នុងខែឧសភាឆ្នាំ 2024 ដើម្បីដឹងថាអ្នកត្រូវបានជ្រើសរើសជាបេក្ខជនដែលមានសិទ្ធិក្នុងការស្នើសុំទិដ្ឋាការ DV សម្រាប់ឆ្នាំ 2025 ខាងមុខនេះ And we strongly encourage everyone to complete the entry form yourself, without the help of a visa consultant, a visa agent, or any other facilitator who offers to help. ពួកយើងលើកទឹកចិត្តយ៉ាងខ្លាំងទៅកាន់អ្នកទាំងអស់គ្នាឲ្យធ្វើការចុះឈ្មោះកម្មវិធី DV នេះដោយខ្លួនឯងផ្ទាល់ដោយពុំចាំបាច់ត្រូវការជំនួយពីភ្នាក់ងារឬអ្នកសម្របសម្រួលអំពីទិដ្ឋាការឡើយប្រសិនបើមាននរណាម្នាក់ជួយអ្នកក្នុងការដាក់ពាក្យអ្នកត្រូវមានវត្តមាននៅទីនោះ If somebody else does help you, you should be present when your entry is completed so that you can provide the correct answers to the questions
and retain the confirmation page and your unique confirmation number. អ្នកត្រូវប្រកាសថាអ្នកមានវត្តមាននៅទីតាំងដែលការដាក់ពាក្យកំពុងតែប្រព្រឹត្តប្រសិនបើមាននរណាម្នាក់ជួយអ្នកក្នុងការដាក់ពាក្យនេះហើយដូច្នេះអ្នកអាចធ្វើការផ្ដល់ព័ត៌មានបានត្រឹមត្រូវទៅអ្នកដែលជួយរបស់លោកអ្នកហើយអ្នកត្រូវរក្សាទំព័រដែលបញ្ជាក់ថាអ្នកបានដាក់ពាក្យបានត្រឹមត្រូវហើយព្រមទាំងរក្សាលេខកូដបញ្ជាក់ពិសេសនោះផងដែរ Lastly, do not be fooled by any scams or fraudulent sites, those who claim they can improve your chances if you pay them, or who offer to complete your application for free. ចុងក្រោយសូមធ្វើការប្រយ័ត្នអំពីការបោកប្រាស់ពីជនឆក់បោកឬតាមរយៈគេហទំព័រคล้ายៗដែលអះអាងថាពួកគេអាចបង្កើនឱកាសរបស់លោកអ្នកបើសិនបើលោកអ្នកបង់ប្រាក់ឲ្យពួកគេឬអ្នកដែលស្នើសុំជួយអ្នកដាក់ពាក្យឲ្យអ្នកដោយអត់មានគិតកម្រៃសេវា We want to make sure that you have the best opportunity to apply correctly for this program and to meet all of the requirements when you come in for your interview. យើងចង់ប្រកាសថាអ្នកទាំងអស់គ្នាទទួលបានឱកាសគ្រប់គ្នាដើម្បីធ្វើការដាក់ពាក្យនៅក្នុងកម្មវិធីនេះហើយដាក់ពាក្យបានត្រឹមត្រូវ At this time we're going to go into some of the questions that you may have for us. We have a couple questions we received in advance and we'll go through some of those now. ឥឡូវនេះយើងនឹងធ្វើការប្រព្រឹត្តទៅនៅការឆ្លើយសំណួរដែលមាន Facebook friend ឬក៏មិត្តនៅក្នុង Facebook យើងបានសួររបស់សួរមកកាន់យើងកន្លងមកសំណួរទី1បានសួរថាតើខ្ញុំអាចដាក់ពាក្យ DV នេះបានដែរឬទេបើសិនបើខ្ញុំអត់មានសញ្ញាបត្រទី12ហើយខ្ញុំមានត្រឹមតែសញ្ញាបត្របរិញ្ញាបត្ររង So the question is can I apply if I don't have a diploma degree but I have an associate degree So the requirements state that you should have at least a high school diploma or qualifying work experience. For each individual case, we recommend that you go onto our website and look at what the different types of qualifying experience or education could be. អញ្ចឹងលក្ខខណ្ឌសម្រាប់ការចូលរួមនៅក្នុងកម្មវិធី DV 2025នេះគឺអ្នកត្រូវប្រកាសថាអ្នកមានលក្ខណៈសម្បត្តិគ្រប់គ្រាន់គឺយ៉ាងតិចអ្នកត្រូវមានសញ្ញាបត្រថ្នាក់ទី12ឬក៏សញ្ញាបត្រផ្សេងដែលមានតម្លៃស្មើនោះឬក៏អ្នកត្រូវមានបទពិសោធន៍ការងារដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ But generally speaking, people who do have some type of formal education degree will qualify for the education requirement. អញ្ចឹងប៉ុន្តែជាទូទៅសម្រាប់អ្នកដែលគាត់មានសញ្ញាបត្រផ្សេងដែលមានតម្លៃស្មើទៅដែលមានលក្ខណៈសមស្របទៅនឹងតម្រូវការរបស់យើងគឺគាត់អាចដាក់ពាក្យចូលរួមក្នុងកម្មវិធីនេះបានដែរសំណួរទី2ពីឈ្មោះឡាយបញ្ញាគាត់បានសួរថាប្រសិនបើយើងអត់មានប៉ាសពតតើយើងអាចប្រើប្រាស់អត្តសញ្ញាណប័ណ្ណបានដែរឬទេហើយមួយទៀតដែរគាត់សួរថាបើយើងរៀនអត់ចប់បាក់ឌុបតើយើងប្រកបអាជីវកម្មផ្ទាល់ខ្លួនមិនបានធ្វើការឲ្យគេតើយើងអាចដាក់បានដែរឬទេ So there's two questions. The first one, if we don't have a passport, can we use a national ID instead? And the second one, if we didn't finish high school, will we be qualified to enter by using self-employment or business? So for that first question, with the national ID, you can use that when you are applying online, when you are submitting your entry for the DV program. ដោយសារការដាក់ពាក្យ visa នេះគឺលើកអ្នកអាចធ្វើការប្រើប្រាស់នៅលេខអត្តសញ្ញាណប្រើប្រាស់អត្តសញ្ញាណប័ណ្ណរបស់អ្នកបាននៅក្នុងពេលដែលអ្នកធ្វើការដាក់ពាក្យ DV នេះ So for the online submission, you are not required to have a passport. សម្រាប់ការដាក់ពាក្យ online គឺអ្នកអត់ទាន់ត្រូវការ passport នៅឡើយទេ However, if you are selected and you need to come in for an interview at the embassy, you will have to have a passport at that time. ប៉ុន្តែក្នុងករណីប្រសិនបើអ្នកត្រូវបានជ្រើសរើសជាបេក្ខជនដែលមានសិទ្ធិស្នើសុំ visa អន្តោប្រវេសន៍ DV នេះលោកអ្នកត្រូវការ passport ដែលមានសុពលភាពដើម្បីធ្វើការមកជួបសម្ភាសន៍ជាមួយនឹងមន្ត្រីកុងស៊ុល And then for that second question, like I mentioned before, you would have to go onto the website for the DV program and check what the qualifying experience is. There is a website that you can go to that will explain exactly what types of fields qualify and what don't. So I recommend you look into it a bit before you submit your application. អញ្ចឹងសម្រាប់សំណួរទី2គឺដូចគាត់បានលើកឡើងខាងពីដើមអញ្ចឹងគឺលោកអ្នកអាចធ្វើការចូលទៅមើលក្នុង website ដែលយើងបាន
ជំរាបជូនពីដើមមកគឺដើម្បីចូលទៅមើលថាតើអ្នកអាចមានគុណសម្បត្តិគ្រប់គ្រាន់ពាក់ព័ន្ធជាមួយនឹងសញ្ញាបត្រក៏ដូចជាបទពិសោធន៍ការងាររបស់អ្នកដែរឬទេហើយក៏មានសំណួរបន្ទាប់ទៀតដែរពីឈ្មោះសៀវឿនគាត់បានសួរថាតើការដាក់ឆ្នោតមានរយៈពេលប្រមាណថ្ងៃដែរ So the question is how long will the DV program accept entries? We will accept entries starting tonight at midnight until November 7th, which is a very short window. ការដាក់ពាក្យចូលរួមកម្មវិធី DV នេះគឺយើងនឹងចាប់ផ្ដើមនៅយប់នេះចាប់ពីម៉ោង 12 យប់ម៉ោងនៅកម្ពុជារហូតដល់ថ្ងៃទី 7 ខែវិច្ឆិកាឆ្នាំ 2023 As I said before, we always encourage people to start early just in case they have issues collecting the documents they need or the information they need, or if there's any issues with the website. ដោយមន្ត្រីកុងស៊ុលបានជម្រាបពីដើមអញ្ចឹងគាត់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាដែលគិតថាមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ធ្វើការដាក់ពាក្យឲ្យបានឆាប់រហ័សកាន់តែឆាប់កាន់តែល្អមានសំណួរមួយទៀតបានលើកឡើងថាស្តង់ដាររូបថតប្រសិនបើនៅក្នុងតំបន់របស់ខ្ញុំពិបាករកអ្នកជំនាញថតតើគាត់ត្រូវធ្វើដូចម្តេច So the question is the photo standard if it's hard to find a professional photographer in my area so what should I do You do not have to have a professional photographer taking your pictures. You can use any company that can provide passport photos. លោកអ្នកមិនចាំបាច់ត្រូវការរូបថតដែលថតចេញពីអ្នកជំនាញរូបថតទេគ្រាន់តែត្រូវការរូបថតដែលទៅថតដោយក្រុមហ៊ុនណាក៏ដោយដែលគាត់អាចថតរូបសម្រាប់បិទនៅលើទិដ្ឋាការបាន You can even take the photo yourself as long as you can meet all the requirements like having a white background and making sure it is the correct size. លោកអ្នកអាចធ្វើការថតរូបដោយខ្លួនឯងផងដែរប្រសិនដោយគ្រាន់តែប្រកាសថារូបថតដែលលោកអ្នកថតចេញមកនោះត្រូវទៅតាមស្តង់ដាររបស់យើងគឺទំហំ 5x5 សង់ទីម៉ែត្រផ្ទាំងខាងក្រោយពណ៌សហើយមានគុណភាពច្បាស់ And finally there is a link on our website as well that can help provide support for creating the photo for your submission. បន្ថែមពីនេះផងដែរពួកយើងក៏មាន link នៅក្នុង website របស់យើងដែលប្រាប់អ្នកទាំងអស់គ្នាអំពីស្តង់ដាររូបថតដែលត្រូវការហើយក៏ដូចជាកម្មវិធីដែលធ្វើការកាត់រូបរបស់លោកអ្នកឲ្យបានត្រូវទៅតាមទំហំត្រឹមត្រូវ Now we're going to go into a couple of the questions that we've just received within the last few minutes. អញ្ចឹងឥឡូវយើងធ្វើការមកឆ្លើយសំណួរដែលប្រិយមិត្តបានសួរនៅក្នុងការ live នេះ The first question is there an age limit for submissions? សំណួរសួរថាតើមានការកំណត់អាយុដែរទេសម្រាប់ការដាក់ពាក្យកម្មវិធី DV ឆ្នាំ 2025 នេះ The answer to that is no. People can apply at any age. However, one of the requirements is a high school diploma, which means most people are at least 18 years old to be eligible for this program. ចម្លើយនោះគឺអត់មានការកំណត់អាយុសម្រាប់ការដាក់ពាក្យ DV នេះទេប៉ុន្តែមួយនៅក្នុងចំណោមលក្ខខណ្ឌរបស់យើងគឺបេក្ខជនក៏ត្រូវមានយ៉ាងតិចសញ្ញាបត្រថ្នាក់ទី 12 ហើយនឹងបទពិសោធន៍ការងារគ្រប់គ្រាន់ដល់ពេលអញ្ចឹងបេក្ខជនដែលអាចដាក់បានពីច្រើនគាត់មានអាយុលើសពី 18 ឆ្នាំ The next question is how will people get selected for the diversity visa program? សំណួរបន្តទៀតសួរថាតើបេក្ខជនដែលដាក់ពាក្យហ្នឹងធ្វើម៉េចទៅគេរើសបាននៅក្នុងដំណើរការនៃការដាក់ពាក្យ DV នេះ This is through a randomized computer drawing that is done by the US government. អញ្ចឹងការរើសបេក្ខជនដែលគាត់មានដែលគាត់បានដាក់ពាក្យនៅក្នុងកម្មវិធី DV នេះគឺត្រូវបានធ្វើឡើងដោយរាជរដ្ឋាភិបាលសហរដ្ឋអាមេរិកទៅដោយការប្រើប្រាស់ប្រព័ន្ធជ្រើសរើសដោយចៃដន្យនៅក្នុងកុំព្យូទ័រ The US government allows for 55,000 diversity visas to be issued each year, and these are for people coming from countries that historically have a low rate of immigration to the United States. រាជរដ្ឋាភិបាលសហរដ្ឋអាមេរិកបានបើកឲ្យបេក្ខជនបានរើសឲ្យបេក្ខជនចំនួន 55,000 នាក់សម្រាប់ការជាប់ក្នុងកម្មវិធី DV 2025 នេះដែល 55,000 នាក់នេះត្រូវបានជ្រើសរើសបេក្ខភាពពីប្រទេសដែលកម្រិតអន្តោប្រវេសន៍ទៅកាន់សហរដ្ឋអាមេរិកមានកម្រិតទាប The Department of Homeland Security will divide up the available visas within 6 geographic regions around the world. ក្រសួងសុវត្ថិភាព Department of Homeland Security នៅឯសហរដ្ឋអាមេរិកគាត់បាន
ធ្វើការបែងចែកចំនួន6ភូមិភាគនៅក្នុងប្រទេសសម្រាប់ការជ្រើសរើសបេក្ខជនដែលជាប់នៅក្នុងកម្មវិធី DV 2025នេះ Generally speaking, each country will get the same percentage of their entrants who are selected for the DV program. អញ្ចឹងសម្រាប់បេក្ខជនដែលមានសិទ្ធិក្នុងការទទួលបាន DV នៅក្នុង DV 2025នេះគឺមានចំនួនស្មើគ្នាទៅតាមប្រទេសនីមួយៗ And that can be a number up to 7% of the total number of entrants for any particular country. អញ្ចឹងចំនួនដែលជាក់លាក់នោះគឺទៅតាមប្រទេសនីមួយៗគឺអាចមានបេក្ខជនរហូតដល់ 7% នៃចំនួន visa ដែល DV visa ដែលមាន Next question is, if I take the high school exam this year, at the end of this year, can I still enter the DV program now? សំណួរបន្តទៀតគឺគាត់ចង់សួរថាតើបើសិនបើគាត់នឹងប្រឡងចប់ថ្នាក់ទី12នៅឆ្នាំក្រោយតើគាត់អាចដាក់ពាក្យ DV នេះបានដែរអត់នៅក្នុងឆ្នាំនេះ You may still enter at that time, and if you are selected, your interview will not be until next year. ចម្លើយនោះគឺអ្នកអាចធ្វើការដាក់ពាក្យបានពីព្រោះការប្រសិនបើអ្នកត្រូវបានជ្រើសរើសការសម្ភាសន៍នឹងធ្វើឡើងនៅឆ្នាំក្រោយ And at that time, a consular officer will determine whether you meet the education requirements. នៅក្នុងពេលនោះផងដែរមន្ត្រីកុងស៊ុលនឹងធ្វើការវិនិច្ឆ័យទៅលើសញ្ញាបត្រទី12ដែលអ្នកធ្វើការបកគលជូនមន្ត្រីកុងស៊ុលនៅពេលដែលធ្វើការសម្ភាសន៍ Next question is, I'm having trouble submitting my entry because it says my photo size is too big. សំណួរមួយទៀតគឺគាត់សួរថាគាត់មានបញ្ហាក្នុងការដាក់ពាក្យ visa DV 2025ដោយសារតែគាត់រូបថតរបស់គាត់មានការខុសស្តង់ដារ So on our website under the photo requirements there are a lot of different tools that you can use to help sort this out. អញ្ចឹងនៅលើគេហទំព័ររបស់យើងគឺមានកម្មវិធីក៏ដូចជា link ជាច្រើនដើម្បីឲ្យអ្នកទាំងអស់គ្នាចូលទៅមើលក៏ដូចជាចូលទៅប្រើប្រាស់ដើម្បីកាត់រូបភាពលោកអ្នកឲ្យមានទំហំត្រឹមត្រូវ I'll use this opportunity again to say that it is very important that you meet the photo requirements for the DV program. អញ្ចឹងការដាក់រូបដែលត្រឹមត្រូវទៅតាមលក្ខខណ្ឌរបស់យើងគឺជាចំណុចសំខាន់មួយក្នុងការដាក់ពាក្យ visa នេះផងដែរ The requirements are very strict that the photo must have been taken within the last 6 months, so you can't reuse the same photo you used the year before. អញ្ចឹងសម្រាប់លក្ខខណ្ឌនៅក្នុងការដាក់រូបនេះគឺមានលក្ខខណ្ឌតឹងរឹងសម្រាប់ការដាក់រូបថតនេះអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រកាសថារូបថតដែលដាក់នៅក្នុងការដាក់ពាក្យនេះត្រូវបានថតថ្មីក្នុងរយៈពេល6ខែចុងក្រោយ And if you don't follow all of the requirements for the photo, we have had people who have had their visa disqualified because of that. អញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រកាសថារូបថតដែលអ្នកទាំងអស់គ្នាដាក់ពាក្យនៅក្នុងការធ្វើការដាក់ពាក្យនេះឲ្យបានត្រឹមត្រូវពីព្រោះថាធ្លាប់តាមរយៈបទពិសោធន៍កន្លងមកយើងឃើញថាធ្លាប់មានបេក្ខជនខ្លះមិនទទួលបានវីសាដោយសារតែគាត់ធ្វើការដាក់រូបថតខុសស្តង់ដារផងដែរ It is a very strict requirement, and we would hate for any of you to miss the opportunity to immigrate simply because you submitted the wrong photo. So we ask that you please follow that rule very carefully. ដោយសារតែលក្ខខណ្ឌមួយនេះមានលក្ខណៈតឹងរ៉ឹងយើងសូមឲ្យអ្នកទាំងអស់គ្នាធ្វើការតាមសេចក្តីណែនាំនេះឲ្យបានត្រឹមត្រូវ Moving on to our next question, it's if I enter this DV program and I'm waiting for the results, can I still apply for a tourist visa? មានសំណួរមួយទៀតសួរថាបើសិនបើគាត់ដាក់ពាក្យ visa ឆ្នាំ DV 2025នេះតើគាត់បើសិនបើគាត់បានដាក់ហើយគាត់អាចធ្វើការដាក់ពាក្យសុំ visa សម្រាប់ទៅទេសចរបានដែរឬទេ Even if you apply for the DV program, you can always apply for a tourist visa. ទោះបីជាអ្នកបានធ្វើការដាក់ពាក្យ DV visa សម្រាប់ឆ្នាំ2025ហើយក៏ដោយលោកអ្នកនៅតែអាចដាក់ពាក្យសុំ visa ប្រភេទទេសចរបានដូចគ្នា We understand that lots of people apply for the diversity visa program, and many of them either aren't selected or they don't pass the interview. យើងដឹងថាមានបេក្ខជនជាច្រើនបានធ្វើការដាក់ពាក្យសម្រាប់ DV ឆ្នាំ2025នេះហើយមានការដាក់ពាក្យសម្រាប់កម្មវិធី DV ហើយធ្វើការសម្ភាសន៍ដោយហើយនឹងអត់បានទទួលបានលទ្ធផលជាប់កម្មវិធី DV នេះ But that won't necessarily have a negative impact
on a tourist visa application. We will review it separately and determine whether you qualify. ប៉ុន្តែទោះបីជាគាត់មិនបានជាប់នៅក្នុងកម្មវិធី DV ក៏ដោយក៏វាអត់មានពាក់ព័ន្ធជាមួយនឹងការដាក់ពាក្យ visa ទេសចររបស់គាត់ផងដែរ The next question is, if my child is over 21 years old, they can apply on their own, but do I have to include that child on my own entry? សំណួរមួយទៀតសួរថាកូនប្រុសកូនរបស់គាត់មានអាយុក្រោម21ឆ្នាំដែលបានន័យថាគាត់អាចធ្វើការដាក់ពាក្យ DV នេះបានដោយខ្លួនឯងតើសម្រាប់ការដាក់ពាក្យ DV របស់គាត់គួរតែដាក់ឈ្មោះរបស់កូនគាត់ដែលមានអាយុក្រោម21ឆ្នាំនេះដែរឬទេ No, you do not need to add a child that is over 21 years old, but you are required to include all children in your application that are under the age of 21. បេក្ខជនទាំងអស់ត្រូវធ្វើការដាក់ឈ្មោះកូនរបស់លោកអ្នកដែលមានអាយុក្រោម21ឆ្នាំនៅក្នុងការដាក់ពាក្យ DV នេះ You need to include them even if they aren't planning on traveling with you to the US. អ្នកត្រូវធ្វើការដាក់ឈ្មោះកូនរបស់លោកអ្នកដែលមានអាយុក្រោម21ឆ្នាំនិងនៅលាវទោះបីជាពួកគេមិនមានកម្រងធ្វើការទៅរស់នៅអាមេរិកជាមួយលោកអ្នកក៏ដោយ This next question relates to older education documents. It says, I have a doctorate degree from 1979. Can I still qualify to enter the DV program? មានបេក្ខជនមួយគាត់សួរពាក់ព័ន្ធជាមួយនឹងសញ្ញាបត្របណ្ឌិតរបស់គាត់ដែលគាត់ទទួលបាននៅឆ្នាំ1979គាត់សួរមន្ត្រីកុនស៊ុលថាតើគាត់អាចប្រើប្រាស់សញ្ញាបត្រនោះបានដែរឬទេក្នុងការដាក់ពាក្យ DV ឆ្នាំ2025នេះ The answer is yes, you may enter. Your education will be evaluated during your visa interview if you get selected for the DV. ចម្លើយនោះគឺបាទលោកអាចដាក់បានដោយសារតែនៅពេលដែលបន្ទាប់ពីលោកធ្វើការដាក់ពាក្យ DV នេះហើយប្រសិនបើលោកត្រូវបានជ្រើសរើសជាបេក្ខជនដែលមានសិទ្ធិក្នុងការស្នើសុំទិដ្ឋាការ DV នេះមន្ត្រីកុងស៊ុលនឹងធ្វើការវិនិច្ឆ័យបន្ថែមទៀតនៅពេលដែលលោកធ្វើការមកសម្ភាសជាមួយនឹងមន្ត្រីកុងស៊ុលផ្ទាល់ And like I said before, generally speaking, if you do have some type of formal education document, a degree from a university or high school, that's generally going to meet the requirements for the diversity visa. ដោយឯដែលមន្ត្រីកុងស៊ុលបានលើកឡើងពីដើមមកគឺប្រសិនបើលោកអ្នកមានសញ្ញាបត្រការបច្ចេកការសិក្សាណាមួយដែលជាលក្ខណៈផ្លូវការលោកអ្នកអាចធ្វើការដាក់ពាក្យសម្រាប់ DV កម្មវិធី DV 2025នេះបាទ The next question is another one about photos. It says, what type of photo will meet the photo requirements? សំណួរបន្តទៀតគឺពាក់ព័ន្ធជាមួយនឹងរូបថតមានគេសួរថាតើសម្រាប់តម្រូវការទៅលើរូបថតតើត្រូវការរូបថតបែបណាដែរ The short answer is that the major requirements is the photo have a white background and that it be 5 by 5 centimeters. អញ្ចឹងសម្រាប់ស្តង់ដាររូបថតដែលត្រូវតម្រូវឲ្យបេក្ខជនដាក់នៅក្នុងកម្មវិធី DV នេះគឺរូបថតត្រូវតែមានទំហំ 5x5 សង់ទីម៉ែត្រហើយផ្ទាំងខាងក្រោយពណ៌សហើយរូបភាពមានគុណភាពច្បាស់ល្អ The head should obviously be centered in the photo and with the person being photographed looking directly at the camera. ហើយសម្រាប់នៅក្នុងរូបថតផងដែរទីតាំងក្បាលរបស់អ្នកត្រូវតែនៅចំកណ្ដាលរូបថតហើយអ្នកត្រូវសម្លឹងមើលទៅកាមេរ៉ា It can be a bit more challenging with children and with babies, but in those cases, even with a baby, they should be the only person in the photo, and if possible, having their eyes open, looking forward. អញ្ចឹងវាមានភាពលំបាកបន្តិចបន្តួចសម្រាប់ករណីថតរូបកូនក្មេងឬក៏ទារកដោយសារតែរូបថតតម្រូវឲ្យមានតែមនុស្សម្នាក់នៅក្នុងរូបថតអញ្ចឹងធ្វើមិនក៏ដោយឲ្យតែមានរូបថតក្មេងឬក៏ទារកនោះដោយភ្នែករបស់គាត់ត្រូវបានបើកទាំងពីរហើយសម្លឹងមើលទៅកាមេរ៉ា The next question is, for this program, should applicants be living in a particular place? If they pass, should they be living in a certain part of the country or within Cambodia? សំណួរបន្ទាប់សួរថាប្រសិនបើគាត់ដាក់ពាក្យកម្មវិធី DV នេះគាត់ត្រូវតែនៅទីតាំងដែលគាត់កំពុងតែដាក់ពាក្យហ្នឹងឬក៏គាត់អាចនៅពេលដែលគាត់ដាក់ពាក្យហ្នឹងគាត់អាចនៅទីតាំងណាផ្សេងក្រៅពីប្រទេសកម្ពុជាបាន The answer is that they can apply for a visa wherever they are currently living. ចឹងចម្លើយគឺថាអ្នកទាំងអស់គ្នាអាចធ្វើការដាក់ពាក្យ DV បានមិនថាអ្នកនៅទីណាក៏ដោយ As long as you have internet access, you can submit your application online regardless of where you're located. ដរាបណាអ្នកមានប្រព័ន្ធអាចធ្វើការ online អាចធ្វើការ submit អាចធ្វើការដាក់ពាក្យនៅតាម online បាន
អ្នកអាចធ្វើការចុះឈ្មោះបានដោយមិនគិតថាអ្នកនៅទីតាំងណាក៏ដោយ You have until November 7th to submit your application. អ្នកមានពេលចាប់ពីយប់នេះរហូតដល់ថ្ងៃទី7 ខែវិច្ឆិកាដើម្បីធ្វើការដាក់ពាក្យកម្មវិធី DV 2025 នេះ After you submit the application, you will be given a confirmation number which you need to hang on to. បន្ទាប់ពីធ្វើការដាក់ពាក្យហើយបានជោគជ័យអ្នកនឹងទទួលបានលេខសម្គាល់ពិសេសមួយដែលអ្នកត្រូវធ្វើការរក្សាទុកឲ្យបានល្អដើម្បីធ្វើការឆែកមើលនៅក្នុងខែឧសភាឆ្នាំ2024ដើម្បីដឹងថាអ្នកត្រូវបានជ្រើសរើសដែរឬទេ In May of 2024, you will be able to go onto the website, enter your confirmation number, and it will tell you whether or not you've been selected. អញ្ចឹងអ្នកនឹងត្រូវធ្វើការប្រើប្រាស់លេខសម្គាល់ពិសេសរបស់អ្នកនៅដើម្បីធ្វើការឆែកនៅថ្ងៃទីនៅខែឧសភាឆ្នាំ2024ដើម្បីដឹងថាអ្នកត្រូវបានជ្រើសរើសជាបេក្ខភាពដើម្បីមានសិទ្ធិបន្តសុំតថាការ DV នេះដែរឬទេ And then once you find out if you've been selected, obviously you will have to find a time to schedule an interview and then come to the embassy in Phnom Penh for that interview. ចឹងប្រសិនបើនៅក្នុងខែ5 2024នោះអ្នកឃើញថាអ្នកត្រូវបានជ្រើសរើសជាបេក្ខជនដែលអាចស្នើសុំវីសាបន្តអ្នកត្រូវធ្វើតាមសេចក្តីណែនាំដែលមានបានប្រាប់នៅលើ website ដើម្បីធ្វើការណាត់ជួបដើម្បីមកសម្ភាសជាមួយនឹងមន្ត្រីកុងស៊ុលផ្ទាល់ The next question is, I have 8 people within my family. Will I need to complete only one form, or is there one form done individually? មានសំណួរមួយចោទសួរមកកាន់មន្ត្រីកុងស៊ុលថាបើសិនបើក្នុងគ្រួសាររបស់គាត់មានសមាជិកដល់ទៅ8នាក់តើគាត់គួរតែធ្វើការចោះឈ្មោះសម្រាប់គ្រួសារគាត់នឹងតែម្ដងឬក៏គាត់ត្រូវតែ submit 8ផ្សេងគ្នា When you fill out the application for yourself, you can add as derivatives your spouse and your children under the age of 21. អញ្ចឹងនៅពេលដែលអ្នកធ្វើការចោះឈ្មោះកម្មវិធី DV 2025នេះសម្រាប់ខ្លួនឯងក្នុងពេលនោះដែរអ្នកអាចធ្វើការដាក់ចូលបញ្ចូលព័ត៌មានរបស់ស្វាមីឬក៏ភរិយាហើយនឹងកូនដែលមានអាយុក្រោម21ឆ្នាំហើយនឹងនៅលាវ So you can list your spouse and children on your application. You do not have to fill out an individual application for each one of your dependents. អញ្ចឹងអ្នកអាចធ្វើការដាក់ឈ្មោះបញ្ចូលឈ្មោះក្រុមគ្រួសាររបស់អ្នកទាំងអស់ដែលមានប្តីឬប្រពន្ធហើយនឹងកូនក្រោមអាយុ21ឆ្នាំរបស់អ្នកនោះនៅក្នុងការដាក់ពាក្យសម្រាប់របស់អ្នកដោយពុំបាច់ធ្វើការដាក់ពាក្យចំនួន8ដងផ្សេងគ្នានោះឡើយ That being said, each member of the family who can meet all of the requirements can submit a separate application. យ៉ាងណាមិញប្រសិនបើក្នុងគ្រួសារនោះមានសមាជិកណាម្នាក់អាចមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់ធ្វើការដាក់ពាក្យឆ្នោតដាក់ពាក្យកម្មវិធី DV 2025នេះអ្នកនោះអាចនឹងធ្វើការដាក់ពាក្យមួយផ្សេងទៀតផងដែរ For example, you can submit an application for yourself and your wife can submit or your spouse can submit an application for themselves. ឧទាហរណ៍លោកអ្នកអាចធ្វើការដាក់ពាក្យកម្មវិធី DV 2025នេះសម្រាប់អ្នកផ្ទាល់ដោយធ្វើការដាក់ឈ្មោះគ្រួសាររបស់អ្នកចូលហើយគ្រួសាររបស់លោកអ្នកដែលមានលក្ខណៈច្បាស់គ្រប់គ្រាន់ក៏អាចធ្វើការដាក់ចុះឈ្មោះក្នុងកម្មវិធី DV 2025នេះផងដែរ If you are selected for the DV program, your spouse will automatically qualify with you. If your spouse is selected, you will automatically qualify with them. អញ្ចឹងសម្រាប់ក្នុងករណីឧទាហរណ៍នេះប្រសិនបើអ្នកត្រូវបានជ្រើសរើសជាបេក្ខភាព DV 2025នេះគ្រួសាររបស់អ្នកឬក៏ប្រពន្ធរបស់លោកអ្នកនឹងត្រូវបានជាប់ជាអត្តនោម័តជាមួយនឹងអ្នកតែម្ដងប៉ុន្តែបើសិនជាក្នុងករណីការដាក់ពាក្យរបស់គ្រួសារឬក៏ភរិយារបស់អ្នកបានត្រូវបានជ្រើសរើសលោកអ្នកក៏អាចជាប់ជាអត្តនោម័តជាមួយគ្នាផងដែរ The next question is there a time limit for completing the form online? សំណួរមួយទៀតសួរថាតើមានរយៈពេលកំណត់ដែរទេក្នុងការធ្វើការដាក់ពាក្យនៅលើប្រព័ន្ធអនឡាញនេះ You have 60 minutes starting from when you download the form to complete and submit your entry. អ្នកមានរយៈពេល60នាទីដើម្បីធ្វើការបំពេញពាក្យក្នុងការដាក់ពាក្យកម្មវិធី DV 2025នេះ If you exceed or go over the 60-minute time limit and have not submitted your application, then the system will discard any information already entered.
ចឹងប្រសិនបើក្នុងរយៈពេល60នាទីនេះអ្នកធ្វើការបញ្ចូលព័ត៌មានពុំតាន់បានចាប់សពគ្រប់ពុំតាន់បានធ្វើការដាក់ពាក្យបានជោគជ័យទេប្រព័ន្ធនឹងធ្វើការលុបចោលព័ត៌មានដែលបានបញ្ចូលហើយពីមុននេះ The system will delete any partial entries so that they're not accidentally identified as duplicates later on. អញ្ចឹងប្រព័ន្ធអនឡាញហ្នឹងនឹងធ្វើការលុបចេញព័ត៌មានផ្សេងព័ត៌មានផ្ទាល់ខ្លួនរបស់អ្នកដែលធ្វើការបញ្ចូលពីដើមមកទាំងអស់ដោយធ្វើបែបនេះវានឹងប្រកាសថាมันមានករណីដាក់ឈ្មោះករណីចោះឈ្មោះជាន់គ្នានោះឡើយ So please read the DV instructions in advance so that you know everything that you need to provide before you start an application. អញ្ចឹងអ្នកដែលមានកម្រងធ្វើការដាក់ពាក្យកម្មវិធី DV 2025នេះសូមធ្វើការអានសេចក្តីណែនាំឲ្យបានច្បាស់នៅលើ website របស់យើងហើយត្រៀមខ្លួនរួចជាស្រេចមុននឹងធ្វើការដាក់ពាក្យនៅលើប្រព័ន្ធអនឡាញជៀសវាងការប្រើប្រាស់ពេលវេលាលើសកំណត់ Is there any documentation required to submit an entry? មានសំណួរមួយទៀតសួរថាតើត្រូវការឯកសារអីផ្សេងទៀតដែរទេក្នុងពេលដែល submit នៅក្នុងពេលដែលចោះឈ្មោះកម្មវិធី DV 2025នេះ For the DV entry you don't have to actually provide any documents other than the photograph. សម្រាប់ការចោះឈ្មោះកម្មវិធី DV 2025នេះលោកអ្នកពុំចាំបាច់ត្រូវការបកគលជូននៅឯកសារអីផ្សេងទេក្រៅពីរូបថត But you must make sure that you meet all of the requirements for the DV. ប៉ុន្តែអ្នកត្រូវប្រកាសថាអ្នកមានលក្ខណៈសម្បត្តិគ្រប់គ្រាន់និងសមស្របក្នុងការដាក់ពាក្យកម្មវិធី DV 2025នេះ The next question is a bit of a more complicated one. It's how many years of job experience are required to meet the program. អញ្ចឹងសំណួរមួយទៀតដែលមានលក្ខណៈសាមញ្ញបន្តិចពាក់ព័ន្ធជាមួយនឹងបទពិសោធន៍ការងារតើគាត់ត្រូវមានបទពិសោធន៍ការងារបែបណាខ្លះទើបអាចជាប់កម្មវិធីដែលគាត់អាចដាក់ពាក្យកម្មវិធី DV នេះបាន When you go to our website, you will see that the Department of State uses a database provided by the Department of Labor. អញ្ចឹងបើសិនបើអ្នកចូលទៅក្នុងគេហទំព័ររបស់ក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកអ្នកនឹងឃើញមានទិន្នន័យមួយដែលផ្ដល់ដោយក្រសួងការងាររបស់សហរដ្ឋអាមេរិក There is a link on our website to what's called the ONET online database. អញ្ចឹងនៅក្នុងនោះនឹងមាន link ដើម្បីចូលទៅក្នុងទិន្នន័យនោះដែលមានឈ្មោះថា ONET online បាទ This database will categorize the different types of jobs into 5 job zones. អញ្ចឹងនៅក្នុងទិន្នន័យនោះនឹងមានបែងចែកពីប្រភេទការងារទៅជា5ប្រភេទ You can look at those different job zones to see what type of job or if your job qualifies. អញ្ចឹងអ្នកអាចចូលទៅមើលក្នុងទិន្នន័យនោះដើម្បីមើលថាតើការងារដែលលោកអ្នកមានបទពិសោធន៍នោះអាចចូលទៅក្នុងការងារដែលមានលក្ខណៈសមស្របដែរឬទេ Generally speaking, you have to be able to show that within the past 5 years, you've had 2 years of experience in an occupation that's qualified under these different programs. អញ្ចឹងជារួមសម្រាប់អ្នកដែលមានបទពិសោធន៍ការងារគឺអ្នកត្រូវមានបទពិសោធន៍ការងារយ៉ាងតិច2ឆ្នាំក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះដើម្បីមានលក្ខខណ្ឌសមស្របក្នុងការដាក់ពាក្យកម្មវិធី DV 2025នេះ Next question is, do we need to wear a suit for the photo or can we just wear normal clothing? អញ្ចឹងសំណួរមួយទៀតសួរថាសម្រាប់រូបថតដែលត្រូវដាក់ក្នុងកម្មវិធី DV នេះតើត្រូវពាក់ឯកសណ្ឋានដូចជាអាវធំអីដែរឬទេសម្រាប់ការថតរូប You can wear any type of clothing you'd like to for the photo. All we recommend is that you wear clothes. សម្រាប់រូបថតអ្នកអាចធ្វើការពាក់អាវសម្លៀកបំពាក់សមរម្យដែលលោកអ្នកពាក់ជាប្រចាំថ្ងៃដោយពុំចាំបាច់ពាក់តុអាវធំនោះឡើយអ្នកអាចធ្វើការពាក់សម្លៀកបំពាក់ណាដែលអ្នកគិតថាលោកអ្នកពាក់ប្រចាំថ្ងៃ If next question is, if I completed high school and finished university and have 9 years of work experience, which one of my education or work should I include in the entry form? សំណួរមួយទៀតសួរថាគាត់បានរៀនចប់វិទ្យាល័យថ្នាក់ទី12ហើយគាត់ក៏បានរៀនចប់មហាវិទ្យាល័យដែរហើយគាត់ក៏មានបទពិសោធន៍ការងារ9ឆ្នាំដែរតើនៅក្នុងពាក្យសុំកម្មវិធី DV នេះគាត់គួរតែដាក់កម្រិតសិក្សាមួយណាដែរ In this case, you can choose all or one of your qualifications. Within the online submission form, there's an option for you to list the different things you have done that you believe qualify you for the work requirement. អញ្ចឹងសម្រាប់ករណីបែបនេះលោកអ្នកអាចធ្វើការជ្រើសរើសប្រភេទ
ការងារឬក៏កម្រិតសិក្សារបស់អ្នកបានទៅតាមភាពចាក់ស្ដែងរបស់អ្នកផ្ទាល់ពីព្រោះនៅលើ website របស់យើងគឺមានលក្ខខណ្ឌឲ្យអ្នកជ្រើសរើសបានលើសពីមួយ The next question is, can a husband and wife each submit a separate DV entry? សំណួរមួយទៀតសួរថាតើប្តីហើយនិងប្រពន្ធពីរអ្នកផ្សេងគ្នាអាចធ្វើការដាក់ពាក្យ DV ទាំងពីរអ្នកតាមរយៈការដាក់ពាក្យផ្សេងគ្នាដែរឬទេ As long as each spouse can meet the requirements, they can each submit their own entry for the DV program. ដរាបណាអ្នកទាំងពីរមិនថាប្តីឬក៏ប្រពន្ធមានលក្ខណៈសមស្របឬក៏លក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការដាក់ពាក្យកម្មវិធី DV នេះអ្នកទាំងពីរអាចធ្វើការដាក់ពាក្យផ្សេងគ្នាបាន So in this instance you would have to make sure that both the husband and the wife meet the education or work requirement for the DV. ហើយនៅក្នុងករណីនេះផងដែរអ្នកគ្រាន់ថាអ្នកទាំងពីរអ្នកប្តីឬក៏ប្រពន្ធនោះត្រូវតែប្រកាសថាអ្នកទាំងពីរមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទៅលើការសិក្សាក៏ដូចជាបទពិសោធន៍ការងារផងដែរ So as I said before, each individual can only submit one application into the DV program. ដោយដែលមន្ត្រីកុងស៊ុលបានជម្រាបពីដើមបុគ្គលមួយរូបអាចធ្វើការដាក់ពាក្យកម្មវិធី DV នេះបានតែមួយដងគត់ And any duplicates from the same person will be disqualified. អញ្ចឹងប្រសិនបើមានការដាក់ពាក្យនេះលើសពីម្ដងសម្រាប់បុគ្គលមួយបុគ្គលនោះនឹងមិនទទួលបានសិទ្ធិក្នុងការទទួលបានកម្មវិធី DV នេះទេ However, legally married couples are in a unique position that they actually get two opportunities because the husband and the wife can both submit an application, and if either of them is selected, the whole family can go to the US. អញ្ចឹងដោយតែគាត់បានជម្រាបពីមុនដដែលគឺក្នុងករណីប្តីហើយនិងប្រពន្ធដែលគាត់មានលក្ខណៈសម្បត្តិសមស្របក្នុងការដាក់ពាក្យកម្មវិធី DV នេះគាត់ទាំងពីរនៅតែអាចដាក់បានពីរអ្នកផ្សេងគ្នាបានន័យថាប្តីរបស់គាត់អាចធ្វើការដាក់ដាក់ពាក្យមួយផ្សេងដោយធ្វើការបញ្ចូលឈ្មោះប្រពន្ធរបស់គាត់ហើយនិងកូនរបស់គាត់ដែលមានក្រោមអាយុ21ឆ្នាំហើយប្រសិនបើប្រពន្ធរបស់គាត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការដាក់ពាក្យកម្មវិធី DV នេះដែរគាត់អាចធ្វើការដាក់ពាក្យដោយធ្វើការបញ្ចូលឈ្មោះប្តីរបស់គាត់និងកូនរបស់គាត់បានដូចគ្នា Next question is, if someone is selected to go to the United States and passes the interview, will they be provided with accommodation or will they be responsible for their own housing, employment, and so on? សំណួរមួយទៀតសួរថាប្រសិនបើបេក្ខជនម្នាក់ត្រូវបានជ្រើសរើសឲ្យជាប់ក្នុងការស្នើសុំប្រភេទ Visa DV នេះហើយត្រូវបានសម្ភាសជាប់ហើយតើពួកយើងនឹងផ្ដល់ឲ្យបេក្ខជននោះដូចជាការស្នាក់អាស្រ័យក៏ដូចជាថ្លៃផ្សេងផងដែរ Unfortunately, the U.S. government is not able to provide housing or employment to anyone who is planning to move to the U.S. through this program. យ៉ាងណាមិញរដ្ឋាភិបាលអាមេរិកពុំអាចធ្វើការផ្ដល់ជូននៅបេក្ខជនសម្ដេចជាប់នៅក្នុងកម្មវិធីនេះដូចជាផ្ទះការស្នាក់នៅក៏ដូចជាការងារទៅអ្នកដែលបានជាប់នៅក្នុងកម្មវិធីនេះនោះទេ Moving to the U.S., moving to any country can be really challenging. So that is something that you would want to take into consideration is how you would be able to care for yourself or your family if you were to move to the United States. អញ្ចឹងការផ្លាស់ទីទៅនៅសហរដ្ឋអាមេរិកមិនមែនជាភាពងាយស្រួលនោះទេអញ្ចឹងអ្នកត្រូវប្រកាសថាការផ្លាស់ទីទៅនៅសហរដ្ឋអាមេរិកនេះអ្នកបានរៀបចំខ្លួនទុកជាស្រេច Many people often rely on family or friends already in the U.S. at the beginning to help them to get settled and then to begin living on their own. មានមនុស្សជាច្រើនគាត់បានជាប់នៅក្នុងកម្មវិធីនេះហើយគាត់បានចាប់ផ្ដើមរស់នៅទីនោះដោយគាត់ពឹងផ្អែកទៅលើមិត្តភ័ក្តិក៏ដូចជាក្រុមគ្រួសារសាច់ញាតិរបស់គាត់ដែលនៅទីនោះផ្សេងដើម្បីចាប់ផ្ដើមជីវិតនៅទីនោះ The next question is, if I failed high school but have an associate's degree or other degrees, am I still eligible? មានសំណួរមួយទៀតសួរថាប្រសិនបើគាត់អត់ជាប់សញ្ញាបត្រទី12ទេប៉ុន្តែគាត់មានបញ្ញាបត្ររងតើគាត់អាចដាក់ពាក្យសម្រាប់កម្មវិធី DV នេះបានដែរឬទេ The answer will depend on each individual case. For some people, as long as they've done roughly 12 years of formal education and have a degree or diploma, they can still qualify.
អញ្ចឹងសម្រាប់ចម្លើយនោះគឺវាអាស្រ័យទៅលើផ្ទាល់ខ្លួនរបស់ម្នាក់ប្រសិនបើការបញ្ចប់ការសិក្សារបស់គាត់មានតម្លៃស្មើទៅនឹងសញ្ញាបត្រទី12ឬគាត់មានសញ្ញាបត្រការសិក្សាផ្សេងដែលជាផ្លូវការហើយមានតម្លៃស្មើគ្នាឬក៏គាត់មានបទពិសោធន៍ការងារដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់គឺគាត់អាចធ្វើការដាក់ពាក្យនៅក្នុងកម្មវិធី TV នេះបាន So it's very possible that you can still qualify, but again, I recommend going onto the website and looking into specifically the types of diplomas or degrees you have and how they relate to the education and work requirements. អញ្ចឹងទោះបីជាគាត់និយាយថាអ្នកអាចនឹងធ្វើការដាក់ពាក្យនៅក្នុងកម្មវិធី DV នេះក៏ដោយគាត់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាចូលទៅមើលក្នុង website បន្ថែមដើម្បីចង់ទទួលបានព័ត៌មានបន្ថែមពាក់ព័ន្ធជាមួយនឹងកម្រិតការសិក្សារបស់អ្នកតើវាមានភាពគ្រប់គ្រាន់ក៏ដូចជាមានភាពសមស្របទៅនឹងលក្ខណៈសម្បត្តិដែលយើងត្រូវការដែរឬទេ The next question is, can I use a family photo for my DV submission? សំណួរមួយទៀតសួរថាតើគាត់អាចយករូបថតគ្រួសាររួមគ្នាដើម្បីមកធ្វើការដាក់ពាក្យក្នុងកម្មវិធី DV នេះបានដែរឬទេ No, you cannot. The photo has to be a photo of just one individual, just of the applicant, and it has to meet all of the photo requirements. ចម្លើយគឺទេមិនបានទេគឺអ្នកត្រូវការប្រើរូបថតដែលមានរូបសម្រាប់មនុស្សតែម្នាក់តែប៉ុណ្ណោះ It's very important that we are able to make sure that the person who submitted the application or submitted the application online is the same person that we are interviewing if they are selected and come in for an interview. ចឹងវាមានសារៈសំខាន់ណាក្នុងការដាក់រូបថតនេះពីព្រោះអ្នកត្រូវប្រកាសថារូបថតដែលអ្នកបានដាក់នៅក្នុងពេលដែលអ្នកធ្វើការដាក់ពាក្យកម្មវិធី DV នេះហើយនឹងមនុស្សដែលមកសម្ភាសជាមួយនឹងមន្ត្រីកុងស៊ុលប្រសិនបើអ្នកនោះត្រូវបានជ្រើសរើសជាមនុស្សតែមួយ So for that reason, we have to make sure that everyone who submits through this program has a very good, high-quality passport-style photo, and there are instructions and tools on our website to help you make sure that you have a proper photo. ចឹងវាមានសារៈសំខាន់ណាក្នុងការធ្វើការជ្រើសរើសរូបថតនេះពីព្រោះអ្នកពូវាមានភាពតឹងរ៉ឹងចឹងដើម្បីប្រកាសថាអ្នកធ្វើតាមសេចក្តីណែនាំបានត្រឹមត្រូវអ្នកត្រូវធ្វើការចូលទៅក្នុង website យើងបន្ថែមពាក់ព័ន្ធជាមួយនឹង link ដើម្បីចូលទៅកម្មវិធីក៏ដូចជាកម្មវិធីណាមួយដែលអាចកាត់រូបអ្នកដើម្បីឲ្យបានមានភាពត្រឹមត្រូវ And again, I'll say we have had many people who unfortunately have been disqualified simply because they didn't use the proper photo. មន្ត្រីកុងស៊ុលក៏បានបញ្ជាក់ថែមដែរថាយើងធ្លាប់មានករណីជាច្រើនដែលបេក្ខជនដែលត្រូវបានជ្រើសរើសហើយគឺមិនមានសិទ្ធិបន្តទៀតដោយសារតែគាត់បានដាក់រូបថតមិនត្រឹមត្រូវ The next question is, can a family business be included as your work experience? សំណួរមួយទៀតសួរថាតើអាជីវកម្មគ្រួសារអាចចាត់ទុកជាបទពិសោធន៍ការងារដែលធ្វើឲ្យគាត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការដាក់ពាក្យកម្មវិធី DV នេះដែរឬទេ The answer is yes, it may qualify, but once again, it will depend on what type of business it is. ចម្លើយគឺបាទគឺវាអាចនឹងបទពិសោធន៍បានន័យថាការងារអាជីវកម្មរបស់លោកអ្នកអាចនឹងត្រឹមត្រូវជាមួយនឹងលក្ខណៈសម្បត្តិដែលមានប៉ុន្តែគាត់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាចូលទៅមើលបន្ថែមនៅក្នុង website ដែលយើងបានរៀបរាប់ពីដើមដើម្បីច្បាស់ថាការប្រភេទអាជីវកម្មរបស់លោកអ្នកហ្នឹងវាស្ថិតនៅក្នុងតម្រូវការក៏ដូចជាលក្ខណៈសម្បត្តិរបស់កម្មវិធី DV នេះដែរឬទេ So once again, yes, you can go to the ONET online database, which will give you instructions to determine exactly what type of work qualifies based on the industry you are in. ចឹងជាថ្មីម្ដងទៀតមន្ត្រីកុងស៊ុលក៏បញ្ជាក់បន្ថែមអំពីប្រព័ន្ធទិន្នន័យដែលមាននៅលើគេហទំព័ររបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកគឺ ONET online ដែលមានបញ្ជាក់មានចែងថាកម្រិតការងារក៏ដូចជាប្រភេទការងារណាខ្លះដែលអាចចាត់ទុកថាជាការងារដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការដាក់ពាក្យកម្មវិធី DV នេះ The next question is, if somebody has children with their partner, but they're no longer together, maybe they were married and got divorced, or they were never married, would you still have to list that person on your application? អញ្ចឹងមានសំណួរមួយទៀតសួរថាប្រសិនបើគាត់មានគ្រួសារហើយគាត់អាចគាត់បែងចែកផ្លូវគ្នាតែគាត់គួរតែ
ដាក់ឈ្មោះអ្នកនោះចូលទៅក្នុងពាក្យសុំកម្មវិធី DV នេះដែរឬទេ The answer is no, you don't need to include that person. You need to include only your legal spouse, someone you are currently legally married to, and your own children. អញ្ចឹងចម្លើយគឺទេប្រសិនបើលោកអ្នកបានធ្វើការលែងលះជាមួយនឹងប្តីឬក៏ប្រពន្ធរបស់លោកអ្នកនោះហើយលោកអ្នកពុំចាំបាច់ធ្វើការដាក់ឈ្មោះប្តីឬក៏ប្រពន្ធនោះចូលទេលោកអ្នកគ្រាន់តែធ្វើការដាក់ឈ្មោះប្តីឬក៏ប្រពន្ធណាដែលកំពុងតែរៀបការជាមួយគ្នាស្របច្បាប់ហើយនឹងកូនដែលមានអាយុក្រោម21ឆ្នាំនឹងនៅលីវ So even if you have children with somebody else but you are not married to that person, you do not need to list them. អញ្ចឹងទោះបីជាអ្នកមានកូនជាមួយអ្នកណាម្នាក់ក៏ដោយហើយអ្នកអត់ទាន់បានរៀបការជាមួយគ្នាដែលស្របច្បាប់ទេអ្នកក៏ពុំចាំបាច់ធ្វើការដាក់ឈ្មោះអ្នកនោះចូលទៅក្នុងពាក្យសុំនេះដែរ I think that's about all the time we have for questions. I'm hopeful we were able to answer as many of the questions as we could, and hopefully it was helpful to all of you who are watching. អញ្ចឹងមានសំណួរជាច្រើនដែលត្រូវបានសួរយើងសង្ឃឹមថាយើងបានឆ្លើយសំណួររបស់អ្នកគ្រប់អស់ As a reminder, the entry period for submitting your applications online begins tonight at midnight and it goes until November 7th. សូមរំលឹកសារជាថ្មីម្ដងទៀតអញ្ចឹងរយៈពេលបើកឲ្យធ្វើការដាក់ពាក្យកម្មវិធី DV នេះគឺនឹងចាប់ផ្ដើមយប់នេះវេលាម៉ោង 12 យប់ម៉ោងនៅកម្ពុជាយើងរហូតដល់ថ្ងៃទី 7 ខែវិច្ឆិកាឆ្នាំ 2024 We encourage you to apply early in the process just to make sure that you don't have any issues and that you are able to fill out everything you need to. យើងនៅតែលើកទឹកចិត្តអ្នកឲ្យធ្វើការដាក់ពាក្យឲ្យបានរស់រានឲ្យបានកាន់តែឆាប់កាន់តែល្អដើម្បីជៀសវាងការភាពរអាក់រអួលណាមួយដែលកើតឡើងនៅលើ website. Please make sure that everything you put into the application is completely accurate. That includes your dates of birth, the city you were born in, and making sure that the photo is accurate as well. ប៉ុន្តែអ្នកត្រូវប្រកាសថាគ្រប់រាល់ព័ត៌មានទាំងអស់ដែលធ្វើការដាក់នៅក្នុងការដាក់ពាក្យនេះសុទ្ធសឹងតែជាព័ត៌មានដែលត្រឹមត្រូវតួយ៉ាងមានដូចជាថ្ងៃខែឆ្នាំកំណើតរបស់លោកអ្នកឈ្មោះរបស់លោកអ្នកព័ត៌មានរបស់ប្តីឬក៏ប្រពន្ធហើយនឹងកូនរបស់អ្នកគឺត្រូវដាក់ឲ្យបានត្រឹមត្រូវ It's very important that we see that the information you input in your application is all exactly correct, especially with regard to like vital statistics, whether that's dates of birth, places of birth, full names. ចឹងវាមានសារៈសំខាន់ប្រសិនបើអ្នកធ្វើការដាក់ឈ្មោះឬក៏ព័ត៌មានផ្សេងៗទៀតបានត្រឹមត្រូវពីព្រោះយើងមន្ត្រីកុងស៊ុលនឹងត្រូវធ្វើការត្រួតពិនិត្យមើលបន្ថែមប្រសិនបើអ្នកត្រូវបានជ្រើសរើស Once you submit your application, please make sure to hang on and keep track of your confirmation number. អញ្ចឹងបន្ទាប់ពីអ្នកបានធ្វើការដាក់ពាក្យបានដោយជោគជ័យត្រូវរក្សាទុកលេខសម្ងាត់ពិសេសលេខកូដពិសេសរបស់អ្នកដើម្បីធ្វើការចូលទៅមើលដើម្បីដឹងថាអ្នកត្រូវបានជ្រើសរើសដែរឬទេ And be sure to log in with that confirmation number in May 2024 to see if you've been selected. ហើយត្រូវប្រកាសថាដល់ថ្ងៃក្នុងខែ5ឆ្នាំ2024អ្នកធ្វើការចូលទៅមើលថាតើការដាក់ពាក្យរបស់អ្នកត្រូវបានជ្រើសរើសដែរឬទេ This program is free to everybody. It is not something you need to pay for. Anyone who tells you you have to pay, I would be very wary because there are many scams out there related to this program, unfortunately. អញ្ចឹងការដាក់ពាក្យកម្មវិធី DV នេះគឺធ្វើឡើងដោយអត់មានគិតថ្លៃឬក៏មានកម្រៃសេវាអ្វីនោះឡើយអញ្ចឹងមន្ត្រីកុងស៊ុលគាត់មានការព្រួយបារម្ភជាខ្លាំងក្នុងករណីដែលមានជនឆោបបោកមួយចំនួនគាត់ប្រាប់អ្នកថាគាត់ត្រូវបង់លុយអ្នកត្រូវបង់លុយឲ្យពួកគេដើម្បីធ្វើការដាក់ពាក្យនេះតែជាក់ស្ដែងគឺអត់មានការបង់ប្រាក់ឡើយ It is completely free to enter. There is no sponsor, financial or otherwise required for you to apply for the visa. អញ្ចឹងគាត់បញ្ជាក់ម្ដងទៀតការដាក់ពាក្យកម្មវិធី DV នេះគឺធ្វើឡើងដោយពុំមានគិតថ្លៃហើយក៏ពុំមានការត្រូវការជំនួយពីអ្នកណាម្នាក់ឡើយ Please continue to follow the U.S. Embassy website and the U.S. Embassy Facebook page for the most correct and the legitimate information on this program. សូមអ្នកទាំងអស់គ្នាធ្វើការបន្តតាមដាននៅ website របស់ស្ថានទូតអាមេរិកក៏ដូចជា Facebook page របស់សហរដ្ឋអាមេរិកដើម្បីទទួលបានព័ត៌មានដែលជាក់លាក់បន្ថែមទៀត And we have included links to both the DV program and the photo requirements in the comment section below. ហើយយើងធ្វើការដាក់នៅ link ដើម្បីចូលទៅក្នុងកម្មវិធី DV program កម្មវិធី DV នេះហើយក៏ដូចជា link ដើម្បីចូលទៅពាក់ព័ន្ធជាមួយនឹងលក្ខណៈរបស់រូបថតដែលត្រូវការ Thank you so much for taking the time to listen to this conversation to get the correct information on how to apply for this program. អរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលរួមទស្សនាហើយនឹងស្ដាប់ការជជែកមួយនេះ
Please be sure to follow the instructions very carefully, and we wish you the best of luck in your applications. ចឹងសូមធ្វើការប្រុងប្រយ័ត្នក្នុងការដាក់ពាក្យដោយប្រកាសថាអ្នកធ្វើការដាក់ពាក្យនិងបំពេញព័ត៌មានឲ្យបានត្រឹមត្រូវ Okay. អរគុណច្រើន អរគុណច្រើនជំរាបលា សំណងឡា